បាទសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងថ្ងៃនេះគឺយើងមករៀនបកប្រែព័ត៌មានបាទមិនមែនជាបកប្រែកាសែតទេគឺបកប្រែព័ត៌មានតាមរយៈវីដេអូនៅលើ YouTube បាទអញ្ចឹងខ្ញុំឃើញប្រធានបទហ្នឹងគឺគួរឲ្យចាប់អារម្មណ៍បាទមុនដំបូងគឺខ្ញុំយកវីដេអូហ្នឹងទៅបង្ហាញកូនសិស្សហើយប៉ុន្តែមើលទៅបាទប្រធានបទនៅក្នុងវីដេអូហ្នឹងគឺគួរឲ្យចាប់អារម្មណ៍ដែរណាដែលនៅក្នុងគឺគេនិយាយតាក់ទងទៅនឹងភាគរយនៃវ៉ាក់សាំង COVID-19 អញ្ចឹងអឺមានន័យថាម៉េចបាទវ៉ាក់សាំងទាំងអស់ហ្នឹងអាហ្នឹងគ្រាន់តែជាចំនួនវ៉ាក់សាំងខ្លះៗដែលខ្ញុំយកមកដាក់ជាឧទាហរណ៍ទេបាទដូចជាវ៉ាក់សាំងខាងលើអញ្ចឹងបាទគឺ Pfizer ឬក៏ BioNTech ហ្នឹងគឺយើងឃើញថាភាគរយរហូតដល់ 95% ហើយ Moderna គឺ 94% Oxford AstraZeneca គឺ 67% ចំណែក Johnson Johnson គឺ 66% អញ្ចឹងមានន័យថាម៉េចបាទចំនួនដែលនៅលើវ៉ាក់សាំងហ្នឹងអញ្ចឹងនៅក្នុងបាទវីដេអូហ្នឹងគឺយើងនឹងស្វែងយល់ទាំងអស់គ្នាអូខេតា This is the new one-dose COVID-19 vaccine from Johnson & Johnson. អូខេយើងបាទធ្វើការបកប្រែមក clear ឬក៏មកប្រយោគមកវគ្គតែម្ដងទៅអញ្ចឹងគេថាម៉េចបាទយើងអាចមើលនៅ subtitle ដែលខ្ញុំដាក់នៅលើ screen បានគេថាម៉េច This is the new one dose COVID-19 vaccine from Johnson & Johnson អញ្ចឹងគេនិយាយថាបាទនេះគឺជាវ៉ាក់ស៊ីនមួយដូសណាមួយដូសបាទមកពីក្រុមហ៊ុន Johnson & Johnson បាទឈ្មោះវ៉ាក់ស៊ីនហ្នឹងគឺឈ្មោះបាទវ៉ាក់សាំងហ្នឹងគឺឈ្មោះថា Johnson & Johnson In early March, more than 6,000 doses. អូខេអញ្ចឹងយើងអាចបកពីកន្លែងហ្នឹងបាទទៅតែម្ដងទៅគេថានៅដើមខែ3បាទគឺមានវ៉ាក់សាំងហ្នឹងគឺបាទចំនួន6000ដូសណា6000ដូសគឺគេយកទៅណាអញ្ចឹងយើងស្ដាប់បន្ត Were supposed to be shipped to the city of Detroit, Michigan. អញ្ចឹងបាទចំនួនវ៉ាក់សាំងបាទ6000ដូសហ្នឹងគឺត្រូវបានគេរំពឹងថានឹងបាទធ្វើការដឹកជញ្ជូនទៅទីក្រុង Detroit ទីក្រុង Detroit នៅរដ្ឋ Michigan អូខេអញ្ចឹងគឺបាទប្រហែលនៅលើកញ្ចក់នេះយើងឃើញបាទប្រហែល6200 dose អូខេ6200 doses អូខេ to Detroit អូខេទៅទីទៀត But the mayor said no thanks. គេថាម៉េច But the mayor said no thanks បាទប៉ុន្តែគេហៅថាបាទអ្នកគ្រប់គ្រងឬក៏អភិបាលបាទក្រុងហ្នឹងបាទគាត់និយាយថាអត់ទេគាត់អត់ត្រូវការបាទវ៉ាក់សាំងមកពីក្រុមហ៊ុន Johnson Johnson ហ្នឹងទេអូខេបាទអញ្ចឹងឥឡូវស្ដាប់គាត់និយាយទៅ Moderna and Pfizer are the best. គាត់និយាយថាបាទ Moderna ហើយនិង Pfizer ហ្នឹងគឺវាបាទល្អជាងគេហើយណាបាទវ៉ាក់សាំងហ្នឹងគឺវាល្អជាងគេណា I am going to do everything I can to make sure the residents of the city of Detroit get the best. គាត់និយាយថាបាទគឺគាត់នឹងធ្វើអ្វីបាទទាំងអស់បាទដើម្បីឲ្យប្រកាសថាអ្នកដែលរស់នៅបាទទីក្រុង Detroit បាទទីក្រុង Detroit ហ្នឹងគឺទទួលបានវ៉ាក់សាំងដែលល្អណាទទួលបានវ៉ាក់សាំងដែលល្អគឺយើងឃើញបាទភាគរយModerna ទៅហើយនឹង Pfizer ហ្នឹងគឺខ្ពស់បាទរហូតដល់94% ណា He was referring to these numbers, the vaccine's efficacy rates. អញ្ចឹងគេនិយាយថាអ្វីដែលគាត់និយាយមិញណាបាទនិយាយថា the best អីហ្នឹងណាបាទគឺ Pfizer ហើយនិង Moderna ហ្នឹងគឺ the best គឺគាត់សំដៅទៅលើបាទ efficacy rate of COVID-19 vaccine អូខេបាទគឺគាត់សំដៅទៅលើ efficacy rate បានន័យថាវាជាអត្រានៃបាទប្រសិទ្ធភាពរបស់ថ្នាំណាអត្រានៃប្រសិទ្ធភាពរបស់ថ្នាំអញ្ចឹងបាទមានន័យថាម៉េច efficacy rate ណាបើសិនជាយើងបកប្រែជាខ្មែរវាអាចថារឿងពិបាកស្ដាប់អញ្ចឹងបាទទៅមុខទៀតយើងនឹងស្វែងយល់ទាំងអស់គ្នាថាតើ efficacy rate ហ្នឹងគេរោតាមរយៈម៉េចណា The vaccines from Pfizer, BioNTech, and Moderna have super high efficacy rates. អញ្ចឹងបាទគេនិយាយថាវ៉ាក់សាំងដែលមកពីបាទ Pfizer ហើយនិង BioNTech ឬក៏បាទ Moderna ហ្នឹងគឺវាមានបាទអត្រាប្រសិទ្ធភាពនឹងខ្ពស់បាទអញ្ចឹងដូចខ្ញុំនិយាយមិញគឺឃើញគឺ95បាទ94% គឺ Pfizer 95% ហើយបាទ Moderna គឺ94% 95 and 94%. But Johnson & Johnson just 66. អូខេបាទអញ្ចឹងបើយើងប្រៀបធៀបបាទវ៉ាក់សាំងខាងលើជាមួយនឹងបាទក្រុមហ៊ុន Johnson Johnson បាទឬក៏វ៉ាក់សាំងដែលឈ្មោះថា Johnson Johnson ហ្នឹងគឺ
តែ66%ទេបាទអញ្ចឹងមានន័យថាគាត់ចង់មានន័យថាភាគរយខ្ពស់គឺវាមានប្រសិទ្ធភាពជាងវាល្អជាងចង់មានន័យអញ្ចឹងណាបាទ And if you only look at these numbers, it's natural to think that these vaccines are worse than these. គេនិយាយថាបើសិនយើងក៏លេខមើលបាទទៅលើតួលេខណាបើយើងនឹងគិតថាអាខាងក្រោមបាទនេះ67 66អីគឺវាអន់ជាងអាខាងលើនោះ95 94ហ្នឹងហើយបើសិនយើងមើលទៅតាមបាទតួលេខណាបាទគឺភាគរយហ្នឹងណា But that assumption is wrong. អញ្ចឹងគេថាបាទការដែលយើងមើលអញ្ចឹងគឺខុសបាទអត់ត្រូវទេបាទមិនមានន័យថាអានឹងខ្ពស់បាទគឺមានសិទ្ធិភាពជាងអានឹងទាបមានសិទ្ធិភាពបាទទាបជាងបាទថាអាហ្នឹងឯងណា These numbers are arguably not even the most important measure of how effective អញ្ចឹងគេថាបាទលេខហ្នឹងគឺវាមិនមែនជាបាទការវាស់វែងដ៏មានប្រសិទ្ធភាពមួយទេមិនមែនមានន័យថាបាទលេខហ្នឹងខ្ពស់គឺមានប្រសិទ្ធភាពខ្ពស់ទេណា these vaccines are. To understand what is, you first have to understand what vaccines are even supposed to do. អញ្ចឹងគេថាបើសិនជាយើងបាទចង់ដឹងថាតើវាមានប្រសិទ្ធភាពម៉េចបាទ efficacy rate ហ្នឹងវាម៉េចបាទគឺយើងត្រូវយល់ថាតើវ៉ាក់សាំងនោះបាទគឺគេបង្កើតវ៉ាក់សាំងមកហ្នឹងគឺដើម្បីធ្វើអីណាយើងត្រូវយល់ពីអាហ្នឹងសិនអូខេ A vaccine's efficacy rate is calculated in large clinical trials. When the ចឹងគេថាបាទវ៉ាក់សាំងបាទឬក៏គេហៅថាប្រសិទ្ធភាពនៃវ៉ាក់សាំងហ្នឹងគឺត្រូវបានគេគណនាត្រូវបានគេរកបាទនៅក្នុងបាទនេះយើងមើលខាងលើនៅក្នុងបាទនៅលើកញ្ចក់ហ្នឹងគឺយើងឃើញ clinical trial គឺសំដៅទៅលើនៅពេលដែលគេតេស្តបាទទៅលើថ្នាំឬក៏វ៉ាក់សាំងអីមួយគឺអាហ្នឹងគេហៅថា clinical trial មុននឹងចេញថ្នាំអីឲ្យប្រើឬក៏វ៉ាក់សាំងឲ្យប្រើគឺគេត្រូវធ្វើការចំណាយពេលតេស្តសិនហើយមិនបាទលឿននេះគឺបាទអាចថារយៈពេលបាទច្រើនឆ្នាំអីគេថាបានដែរណា vaccine is tested on tens of thousands of people. ហ្នឹងហើយបាទគឺបើនិយាយពីវ៉ាក់សាំងហ្នឹងគឺគេយកទៅតេស្តបាទទៅលើមនុស្សបាទរាប់ពាន់នាក់ណារាប់ពាន់នាក់មិនបាទ2 3នាក់មិន100នាក់ទេគឺរាប់ពាន់នាក់ណា Those people are broken into two groups. អញ្ចឹងគេថាបាទអ្នកទាំងអស់ហ្នឹងបាទរាប់ពាន់នាក់បាទមនុស្សរាប់ពាន់នាក់ហ្នឹងគឺត្រូវបានគេចែកបាទទៅជាពីរក្រុមណាចែកជាពីរក្រុម Half get the vaccine and half get a placebo. បាទអញ្ចឹងពីរក្រុមហ្នឹងគឺមួយទទួលបានវ៉ាក់សាំងពិតប្រាកដហើយមួយទៀតគឺទទួលបានវ៉ាក់សាំងคล้ายៗបាទអញ្ចឹងអាហ្នឹងខ្ញុំ placebo ហ្នឹងគឺបានន័យថាវាជាបាទវ៉ាក់សាំងคล้ายៗជាថ្នាំคล้ายៗដែលគេឲ្យទៅណាបាទហ្នឹងគេហៅថា placebo ហ្នឹងហើយ Then they're sent out to live their lives while scientists monitor whether or not they get COVID-19 over several months. អញ្ចឹងគេថាបាទបន្ទាប់ពីមនុស្សទាំងអស់ហ្នឹងបាទរាប់ពាន់នាក់ហ្នឹងដែលទទួលបានវ៉ាក់សាំងខ្លះបាទវ៉ាក់សាំងពិតខ្លះវ៉ាក់សាំងคล้ายៗហើយហ្នឹងគឺបាទគេឲ្យបាទមនុស្សទាំងអស់ហ្នឹងទៅវិញបាទទៅនៅធម្មតាណាទៅនៅធម្មតាហើយអ្នកវិទ្យាសាស្ត្រគឺគាត់ព្យាយាម monitor អូខេ monitor គឺព្យាយាមឃ្លាំមើលថាតើបាទមនុស្សទាំងអស់ហ្នឹងគឺឆ្លងបាទ COVID អត់បាទបន្ទាប់ពី4-5 ខែមកណាបាទឬក៏2-3 ខែមកណា In the trial for Pfizer BioNTech, for example, there were ចឹងបាទនៅក្នុងការសាកល្បងណាបាទនៅក្នុងការសាកល្បងនៃវ៉ាក់សាំង Pfizer បាទគឺមានមនុស្សបាទចូលរួមបាទយើងមើលនៅលើអេក្រង់ទៅគឺមានបាទអ្នកចូលរួមបាទអ្នកដែលគេយកទៅតេស្តហ្នឹងបាទគឺចំនួនបាទ43000នាក់ណាមិនតិចទេឃើញទេបាទគឺ43000នាក់ 43,000 participants. In the end, 170 people were infected with COVID-19. អញ្ចឹងក្នុងចំណោម43000មិញហ្នឹងគឺមានបាទមនុស្សចំនួន170នាក់ដែលឆ្លង COVID ណា infected ហ្នឹងគឺបាទឆ្លងណាឆ្លង COVID-19 And will fall into each of these groups determines a vaccine's efficacy. អញ្ចឹងគេថាបាទគឺហ្នឹងហើយគឺជារបៀបដែលគេគណនាបាទ efficacy អញ្ចឹងចំនួនបាទដែលបានន័យថាមិញគឺយើងស្ដាប់ហើយគឺបាទចំនួនមនុស្សគឺ43000នាក់បាទហើយក្នុងចំណោម43000នាក់គឺមានបាទមនុស្ស170នាក់ឆ្លងបាទអញ្ចឹងគេទៅគណនាទៀតថាតើបាទ170នាក់មកពីណាមកពី placebo ឬក៏មកពី vaccine
អូខេមកពីក្រុមដែលចាក់វ៉ាក់សាំងពិតប្រាកដឬក៏ក្រុមចាក់វ៉ាក់សាំងคล้ายៗណាបាទអញ្ចឹងនៅពេលដែលគេគណនាអាហ្នឹងហើយបាទគឺគេអាចបាទដឹងថាបាទ efficacy rate ហ្នឹងបាទអត្រាប្រសិទ្ធភាពរបស់ថ្នាំគឺវាបាទមានកម្រិតប្រមាណណាបាទប្រមាណភាគរយអាហ្នឹងហើយគឺបាទជាការរកបាទ efficacy rate If the 170 were evenly split, that would mean you're just as likely to get sick with the vaccine as without it. So អញ្ចឹងបាទគឺគេថាបើសិនជា170នាក់ហ្នឹងត្រូវបានចែកជា2បាទគេចែក170នាក់ជា2មានន័យថាបើសិនទៅថាឥឡូវបាទចែកជា2ទៅយើងឃើញបាទនៅលើបាទអេក្រង់ហ្នឹងយើងឃើញគឺ85 បើសិនជាបាទគេចែកជា2ទៅយើងនឹងឃើញថា85នាក់មកពី vaccine បាទគឺ85នាក់ទៀតមកពី placebo អញ្ចឹងបើសិនជាមានករណីចឹងកើតឡើងមែនអញ្ចឹងមានន័យថាអត្រាប្រសិទ្ធភាពនៃថ្នាំហ្នឹងគឺ 0% បាទន័យថាអាអ្នកឲ្យคล้ายៗក៏ឆ្លងអាអ្នកបាទពិតប្រាកដក៏ឆ្លងណាបាទអញ្ចឹងដូចគ្នាអញ្ចឹងមានន័យថាប្រសិទ្ធភាពគឺ 0% you would have a 0% efficacy. If all 170 were in the placebo group and 0 people who got the vaccine were sick, the vaccine would have an efficacy of 100%. Okay អញ្ចឹងគេនិយាយថាបើសិនជាបាទ170នាក់ហ្នឹងណា170នាក់ហ្នឹងគឺមកពីក្រុម placebo បាទក្រុមអ្នកដែលឲ្យវ៉ាក់សាំងคล้ายៗណាគឺបាទបើសិនជាទាំងអស់ហ្នឹងមកពី placebo មានន័យថាបាទ efficacy ឬក៏ប្រសិទ្ធភាពនៃថ្នាំហ្នឹងគឺ 100% ពីព្រោះអីអ្នកដែលទទួលបានវ៉ាក់សាំងគឺអត់មានអ្នកឆ្លងទេ With this particular trial, there were 162 in the placebo group and just 8 in the vaccine group. យើងមើលបាទនៅលើហ្នឹងឃើញហើយគឺបាទជាក់ស្ដែងបាទគេនិយាយជាក់ស្ដែងក្នុងការសាកល្បងហ្នឹងក្នុងចំណោមបាទ170នាក់មិញណាបាទអ្នកដែលឆ្លងកូវីដបាទ170នាក់មិញគឺមានបាទ162នាក់មកពីក្រុម placebo បាទហើយ8នាក់ទៀតគឺមកពីក្រុម vaccine អូខេអញ្ចឹងមានន័យថានៅពេលដែលគេបូកដកគុណចែកទៅបាទគេគណនាមើលទៅគឺគេឃើញ efficacy rate ហ្នឹងគឺ 95%អញ្ចឹងមានន័យថាអត្រានៃប្រសិទ្ធភាពរបស់ថ្នាំហ្នឹងគឺបាទមាន 95% Those who had the vaccine were 95% less likely to get COVID-19. The vaccine had a 95% efficacy. គឺអ្នកដែលមកពីក្រុមវ៉ាក់សាំងហ្នឹងគឺអាចថាអត់ឆ្លងបាទអត់ឆ្លងកូវីដបាទគឺរហូតដល់ 95% Now, this doesn't mean if 100 people are vaccinated, 5 of them will get sick. អាហ្នឹងគេបញ្ជាក់ទៀតថាមិនមានន័យចឹងទេមិនមែនន័យថា100នាក់បាទគឺ100នាក់ដែលចាក់វ៉ាក់សាំងណាគឺមាន5នាក់បាទគឺទទួល COVID-19 អាចនឹងឆ្លងបាទ COVID ណា COVID-19 មិនអញ្ចឹងទេ Instead, that 95% number applies to the individual. អញ្ចឹងគេថាផ្ទុយទៅវិញគឺ 95% ហ្នឹងគឺគេសំដៅទៅលើបុគ្គលម្នាក់នៅពេលដែលចាក់វ៉ាក់សាំងនឹងហើយគឺបាទគាត់អាចការពារ COVID រហូតដល់ 95% គឺមានន័យចឹងណា So each vaccinated person is 95% less likely than a person without a vaccine to get sick each time they're exposed to COVID-19. បាទអញ្ចឹងដូចខ្ញុំនិយាយមិញអញ្ចឹងគឺនៅពេលដែលគាត់ចាក់ហើយគឺបាទគាត់អត្រានៃការឆ្លងរបស់គាត់គឺបាទមាន 95% អញ្ចឹងមានន័យថានៅពេលដែលគាត់ expose ទៅ COVID-19 នៅពេលដែលគាត់ទៅតំបន់ប៉ះពាល់ជាមួយអ្នកបាទឆ្លង COVID ឬក៏មានជំងឺ COVID ហ្នឹងគឺអាចថាបាទគាត់មិនងាយនឹងឆ្លងដូចមនុស្សបាទផ្សេងទៀតមានន័យអញ្ចឹងណា And every vaccine's efficacy rate is calculated in the same way. បាទអញ្ចឹងក្នុងហ្នឹងគេបញ្ជាក់ថាតកតងទៅនឹងចំនួនភាគរយហ្នឹងគឺគេគណនាដូចគ្នាអញ្ចឹងបាទគណនាដូចគ្នាបាទទៅនឹងគេលើកឧទាហរណ៍របស់បាទវ៉ាក់សាំង Pfizer មកអញ្ចឹងណា But each vaccine's trial might be done in very different circumstances. នេះគេថា but each vaccine trial might be done in a very different circumstances អញ្ចឹងអាហ្នឹងគេចង់និយាយថាប៉ុន្តែបាទការធ្វើបាទការរោមគណនាមើលបាទ efficacy rate ហ្នឹងគឺប្រហែលភាគរយគេធ្វើដូចគ្នាប៉ុន្តែបាទអ្វីដែលខុសគឺថាគឺគេធ្វើខុសបាទពេលគ្នាណាគេធ្វើខុសបាទកលៈទេសៈគឺខុសបាទពេលវេលាណាអាចថាបាទវ៉ាក់សាំងនេះគេធ្វើពេលនេះវ៉ាក់សាំងនោះគេធ្វើពេលនោះបាទអញ្ចឹងស្រាប់ការរៀបរាប់គេតទៀតទេ So one of the biggest considerations here when we look at these numbers is the time. Okay បាទអញ្ចឹងបាទគាត់និយាយថា
ចំណុចដែលយើងគួរគិតនេះយកទៅគិតហ្នឹងគឺតាក់ទងទៅនឹងពេលវេលាណាពេលវេលាដែលវ៉ាក់សាំងទាំងអស់ហ្នឹងត្រូវបានគេសាកល្បងតើសាកល្បងនៅពេលណាគេចង់និយាយចឹងណា in which these clinical trials were performed. This is the number of daily COVID-19 cases in the US since the pandemic began. ចឹងគេថានេះគឺជាចំនួនអ្នកដែលឆ្លងកូវីដនៅសហរដ្ឋអាមេរិកប្រចាំថ្ងៃឬក៏ជារៀងរាល់ថ្ងៃចាប់តាំងពីកូវីដចាប់ដើមមានកើតឡើងមកកើតមានឡើងមក Moderna trial was done completely in the US. Here ចឹងយើងអាចមើល យើងអាចមើល subtitle នេះទៅគឺគេថាវ៉ាក់សាំង Moderna នេះគឺគេធ្វើនេះក្នុងចន្លោះខែនេះខែ8រហូតដល់ខែ11ណាខែ8 August រហូតដល់ November គឺខែ11ណាគឺជាខែគេហៅថា summer ណារដូវក្តៅ in the summer. The Pfizer-BioNTech trial was primarily based in the US too, and at the same time. ចឹងគេថាPfizer ក៏ដូចគ្នាដែរក៏ធ្វើនៅសហរដ្ឋអាមេរិកដែរគឺមកពីសហរដ្ឋអាមេរិកដូចគ្នាហើយធ្វើនៅក្នុងអំឡុងពេលដូចគ្នាដែរគឺsummer ដូចគ្នាណា same time ពេលវេលាដូចគ្នា Johnson & Johnson, however, held their US trial at this time when there were ចឹងនេះយើងអាចមើល subtitle នេះទៅដែលខ្ញុំដាក់នៅលើហ្នឹងទៅគឺប៉ុន្តែបើនិយាយមើលយើងក៏លេខទៅមើល Johnson ណាគឺវ៉ាក់សាំងហ្នឹងគឺធ្វើនេះចាប់ពីនេះមកគឺពីខែតុលាអូខេ October រហូតទៅដល់នេះជិតនឹងដល់ខែ2ណាអញ្ចឹងយើងឃើញថាវាខុសគ្នាណាគឺគេថានេះ when there were more opportunity for participants to be exposed to infections អញ្ចឹងគេថាវ៉ាក់សាំងហ្នឹងគឺត្រូវបានគេសាកល្បងត្រូវបានគេតេស្តមើលក្នុងអំឡុងពេលដែរមានមនុស្សឆ្លងកូវីដច្រើនអញ្ចឹងយើងមើលក្រាបហ្នឹងដឹងហើយគឺពេលរហូតឡើងទៅដល់ខ្ពស់មែនទែន peak ណាគេហៅថាចំណុចកំពូលតែម្ដង more opportunities for participants to be exposed to infections. And most of their trial took place in other countries, primarily South Africa and Brazil. អញ្ចឹងគេថាការធ្វើសាកល្បងការសាកល្បងការនេះហ្នឹងគឺមិនមែនធ្វើនៅតែ US ទេមិនមែនធ្វើតែនៅអាមេរិកទេគឺមាននៅណាខ្លះនេះមានដូច South Africa ហើយនិង Brazil ណាអាហ្វ្រិកខាងត្បូងហើយនិង Brazil ណា And in these other countries, not only were case rates high, but the virus itself was different. Okay អញ្ចឹងគេថានៅតាមប្រទេសហ្នឹងតំបន់ប្រទេសទាំងអស់ហ្នឹងគឺមេរោគឬក៏ COVID ហ្នឹងគឺมันជាខ្ពស់ដូចនៅអាមេរិកទេប៉ុន្តែគឺថាគឺមេរោគហ្នឹងវាខុសពីមេរោគដែលនៅសហរដ្ឋអាមេរិកណាន័យថាវាដូចបំលែងខ្លួនវាអីអញ្ចឹងណា The trials took place as variants of COVID-19 emerged. នេះជាចំណុចដែលយើងគួរយល់ដែរគឺការតេស្តសាកល្បងថ្នាំហ្នឹងគឺគេធ្វើឡើងនៅពេលដែលCOVID បំបែកខ្លួនយើងដឹងហើយគឺCOVID ចេះបំបែកខ្លួនគឺគេហៅថា variant ហ្នឹងគឺ variants គឺតកតងទៅនឹងឈ្មោះដែល COVID បំបែកខ្លួនចេញមកអញ្ចឹងការធ្វើសាកល្បងថ្នាំហ្នឹងគឺការសាកល្បងថ្នាំហ្នឹងគឺវាស្ថិតនៅក្នុងពេលដែលមេរោគថ្មីវាបានបំលែងខ្លួនណា emerge and became dominant infections in these countries ហើយคล้ายទៅជាអីគេមេរោគដែលវាកំពុងតែឆ្លងខ្លាំងយើងអាចនិយាយថាវាកំពុងតែឆ្លងខ្លាំងនៅក្នុងប្រទេសទាំងអស់ហ្នឹងគឺនៅ South Africa ហើយនិង Brazil variants that are more likely to get participants sick អញ្ចឹងគេថាមេរោគបំលែងថ្មីហ្នឹងគឺវាធ្វើឲ្យអ្នកគេថាមនុស្សងាយនឹងឆ្លងងាយនឹងឈឺណាវាសាហាវអញ្ចឹងយើងបើសិនតែយើងតាមដានព័ត៌មាន COVID ដែរគឺយើងនឹងដឹងថាបំលែងខ្លួនហ្នឹងគឺវាសាហាវជាងមុនទៅទៀតណា In South Africa, most of the cases in the Johnson & Johnson trial were that of the variant, not អញ្ចឹងគេថាក្នុងករណីរបស់ Johnson ក្នុងការដែលគាត់តេស្តគាត់សាកល្បងថ្នាំហ្នឹងគឺវាស្ថិតនៅក្នុង
ពេលមេរោគនឹងកើតឡើងតែម្ដងណាបាទមេរោគវាបំលែងខ្លួនទៅតែម្ដងបាទអញ្ចឹងគេថាម៉េច not the original strain that was in the US over the summer okay អញ្ចឹងបាទគឺវាមិនមែនមានតែប៉ុណ្ណឹង the original strain that was in the US over the summer. And despite that, it still significantly reduced infections. ចឹងគេថាបាទទោះបីជាខ្ញុំបកបាទសម្រាយឲ្យគឺទោះបីជាវាអញ្ចឹងក៏ដោយបាទកំពុងតែតេស្តនៅក្នុងបាទពេលដែលកូវីដបំលែងខ្លួនបាទហើយបាទអ្នកដែលឆ្លងគឺបាទមានអត្រាខ្ពស់ក៏ដោយក៏បាទវ៉ាក់សាំង Johnson គឺនៅតែមានប្រសិទ្ធភាពបាទរហូតដល់ 64% ណានៅពេលដែលគេបាទគណនាដូចបាទខាងដើមមិញណាដល់ពេលគណនាទៅគឺបាទឃើញតែ 64% ឯណោះបាទ If you're trying to make one-to-one head-to-head comparisons between vaccines, they need to have been studied in the same trial with the same inclusion criteria and the same. Okay អញ្ចឹងបាទគាត់និយាយថាបើសិនជាយើងចង់ប្រៀបធៀបវ៉ាក់សាំងណាបាទប្រៀបធៀបវ៉ាក់សាំងថាវ៉ាក់សាំងនេះយកទៅវ៉ាក់សាំងនេះបាទទៅប្រៀបវ៉ាក់សាំងនោះគឺបែរថាគាត់ចង់និយាយថាតើតែយើងធ្វើឲ្យដូចគ្នាបាទក្នុងពេលតែមួយកន្លែងតែមួយបាទអញ្ចឹងណាបាទគឺគាត់ចង់មានន័យអញ្ចឹង parts of the world at the same time. If we were to take Pfizer and Moderna's vaccine and redo their clinical trial at the same time that we did J&J's clinical trial, we might see quite different efficacy numbers for that. បាទអញ្ចឹងគាត់បាននិយាយថាបើសិនជាយើងយកបាទវ៉ាក់សាំង Johnson យកទៅតេស្តនៅក្នុងបាទពេលបាទដែលវ៉ាក់សាំងផ្សេងទៀតដូច Pfizer ឬក៏Moderna ហ្នឹងគឺបាទគាត់និយាយថាយើងនឹងអាចឃើញបាទចំនួន efficacy rate របស់បាទវ៉ាក់សាំង Johnson ហ្នឹងគឺអាចនឹងខ្ពស់អញ្ចឹងដែរណាបាទអាចនឹងឃើញអញ្ចឹងដែរបើសិនជាយើងធ្វើការធ្វើដូចគ្នាណាបាទយើងធ្វើការសាកល្បងឬក៏តេស្តដូចគ្នាគឺយើងនឹងឃើញដូចគ្នា These efficacy numbers really just tell you what happened in each vaccine's trial. អញ្ចឹងគេថាបាទចំនួនប្រមាណភាគរយហ្នឹងគឺគ្រាន់តែជាចំនួនណាគ្រាន់តែជាចំនួនដែលបង្ហាញពីប្រសិទ្ធភាពដែលគេកំពុងបាទសាកល្បងតែប៉ុណ្្នឹងទេដែលគេកំពុងតេស្តតែប៉ុណ្្នឹងទេណាប៉ុន្តែបាទ not exactly what will happen in the real world Not exactly what will happen in the real world but គឺវាមិនដូចទៅនឹងបាទអ្វីដែលកើតឡើងជាក់ស្ដែងនោះទេណាបាទគឺគេធ្វើតេស្តបាទគេសាកល្បងហ្នឹងគឺវាក្នុងអំឡុងផ្សេងអញ្ចឹងទៅបាទអញ្ចឹងបើសិនជាយើងយកមកប្រើប្រាស់ជាក់ស្ដែងគឺវាមិនដូចអញ្ចឹងទេណាបាទគេថាម៉េចទៀត Many experts argue this isn't even the best number to judge a vaccine by anyway អញ្ចឹងគេថាអ្នកជំនាញគេបានលើកឡើងថាបាទគេបានលើកឡើងថាម៉េចបាទឆ្នាំហ្នឹងបាទចំនួនហ្នឹងបាទចំនួនភាគរយហ្នឹងគឺមិនមែនជាចំនួនដែលយើងត្រូវបាទវិនិច្ឆ័យថាបាទវ៉ាក់សាំងហ្នឹងគឺវាល្អវាមិនល្អអីទេឬក៏មានប្រសិទ្ធភាពខ្ពស់ប៉ុណ្ណោះអីទេគឺមិនមែនទេណាបាទ expert គឺគេនិយាយចឹងគឺអ្នកជំនាញគេនិយាយចឹងណា As preventing any infection at all is not always the point of a vaccine អញ្ចឹងគេថាពីព្រោះបាទអីគេយើងមិនគួរមើលអាហ្នឹងទេពីព្រោះអីពីព្រោះគោលបំណងនៃវ៉ាក់សាំងបាទគឺមិនមែនអញ្ចឹងទេណាមិនមែនបាទគោលបំណងនៃវ៉ាក់សាំងគឺមិនមែនបាទគឺមិនមែនអីគេឲ្យយើងការពារបានមេរោគ 100% គឺមិនមែនអញ្ចឹងទេណាបាទ Goal of a vaccine program for COVID-19 is not necessarily to get to COVID-0 but it's to tame អញ្ចឹងណាបាទអញ្ចឹងបើគាត់និយាយថាគោលបំណងនៃបាទបង្កើតវ៉ាក់សាំងមកគឺមិនមានន័យថាបាទឲ្យកូវីដហ្នឹងបាទធ្លាក់ទៅដល់ចំណុច0ទេបាទន័យថានៅពេលដែលអ្នកចាក់វ៉ាក់សាំងហើយគឺបាទលេងឆ្លងទេមិនមែនអញ្ចឹងទេបាទបើសិនយើងក៏លេខមើលទៅស្ថានភាពកម្ពុជាបាទបច្ចុប្បន្នហ្នឹងគឺយើងឃើញអ្នកចាក់ហើយក៏នៅតែឆ្លងដែរណាបាទប៉ុន្តែគឺអីគេថាម៉េចគោលបំណងគឺអីគេបាទឲ្យបាទមេរោគហ្នឹងវាអន់ថយបាទនិយាយស្រួលទៅនេះ but it to tame the virus to defect it ណាបាទគឺធ្វើឲ្យវាអន់ថយបាទនិយាយឲ្យស្រួលស្ដាប់គឺបាទធ្វើឲ្យវាអន់ថយមិនមែនបាទបំបត្តិបាទរហូតដល់ចំណុច0បាទគឺអត់មានទេណា this virus to defang it to remove its ability to cause serious disease hospitalization and death អ
ចឹងបាទគឺគោលបំណងរបស់គេគឺនេះបាទ to remove its ability to cause serious disease hospitalization and death នេះអាហ្នឹងគឺជាចំណុចដែល serious ណាបាទគឺវាបាទធ្ងន់ធ្ងរខ្លាំងគឺដើម្បីការពារអីគេកុំឲ្យវាឆ្លងខ្លាំងកុំឲ្យឆ្លងខ្លាំងហើយកុំឲ្យបាទអ្នកដែលឈឺរហូតទៅដល់បាទដេកពេទ្យអញ្ចឹងណា hospitalization ហ្នឹងគឺបាទអ្នកដែលទៅសម្រាប់ជាបាលនៅមន្ទីរពេទ្យអីចឹងណាឬក៏បាទខ្លាំងបំផុតហ្នឹងគឺនេះបាទឈានទៅដល់ការស្លាប់តែម្ដងបាទអញ្ចឹងឥឡូវគេបញ្យល់បន្ថែមទៀតនេះ It helps to look at the different outcomes of an exposure to COVID-19 like this. The best អញ្ចឹងនេះបាទគេឲ្យមើលតារាងយើងអាចថាយើងមើលតារាងទៅថាបាទតារាងហ្នឹងវាមានន័យថាម៉េចអញ្ចឹងគេបញ្យល់នៅអ្វីដែរបាទនិយាយស្រួលស្អាប់ទៅគឺគេបញ្យល់ពីគោលបំណងនៃវ៉ាក់សាំងហេតុអីក៏គេបង្កើតវ៉ាក់សាំងមក key scenario is you don't get sick at all. អញ្ចឹងនេះបាទអាហ្នឹងគេនិយាយពីបាទ scenario ដែលល្អបំផុតគឺអត់មានឆ្លងអីសោះបាទនេះឃើញយើងមើលនៅលើ screen The worst case is death. បាទខ្លាំងបំផុតគឺដល់ថ្នាក់ស្លាប់ណាបាទល្អបំផុតគឺអត់មានបាទកើតអីទេដល់ពេលខ្លាំងបំផុតគឺស្លាប់តែម្ដង In between, there's being hospitalized, severe to moderate symptoms, or having no symptoms at all. អញ្ចឹងបាទនៅកណ្ដាលហ្នឹងគឺយើងអាចមើលមកបាទគឺចាប់ពី no infection គឺអត់មានឆ្លងបាទអត់មានអ្នកឆ្លងមួយទៀតគឺ no symptoms គឺអត់មានរោគសញ្ញា moderate symptom គឺបាទអ្នកដែលមានសញ្ញាបាទជាមធ្យមអ្នកដែលមានរោគសញ្ញាតិចតួចបាទដល់ពេលឈានទៅរោគអីគេបាទអ្នកដែលមានរោគសញ្ញាធ្ងន់ធ្ងរឈានទៅដល់បាទសម្រាប់នៅមន្ទីរពេទ្យនេះបាទជាបាលនៅមន្ទីរពេទ្យបាទអញ្ចឹងអាហ្នឹងគឺរហូតដល់ធ្ងន់ទៅហើយណាបាទ In the absolute best circumstances, vaccines give you protection all the way to here. អញ្ចឹងគេថាបាទនិយាយពីវ៉ាក់សាំងបាទគឺនិយាយពីសមត្ថភាពវាគឺបាទអាចការពារមនុស្សបាទគឺមិនឲ្យបាទឆ្លងទៅសោះណា But realistically, that isn't the main objective of COVID-19 vaccines. អញ្ចឹងនេះបាទប៉ុន្តែបើជាក់ស្ដែងទៅបាទនិយាយជាក់ស្ដែងទៅបាទគោលបំណងនៃ COVID គឺមិនបាទវ៉ាក់សាំង COVID ហ្នឹងគឺមិនមែនបាទឲ្យចាក់ទៅគឺបាទឲ្យ no infection អញ្ចឹងទេបាទមិនឆ្លងទៅសោះគឺមិនអញ្ចឹងទេអញ្ចឹងគោលបំណងគេបាទចាំយើងស្ដាប់ទៅឃើញទេ The real purpose is to give your body enough protection to cover these possibilities. អញ្ចឹងគេថាបាទគោលបំណងនេះបាទគឺឲ្យយើងបាទជៀសផុតពីដំណាក់កាល3នេះទី1គឺ death ស្លាប់ hospitalize អានឹង serious symptom គឺបាទស្លាប់បាទជាបាលនៅមន្ទីរពេទ្យបាទសម្រាប់ជាបាលនៅមន្ទីរពេទ្យហើយនឹងបាទមានរោគសញ្ញាឬក៏ឈឺធ្ងន់ធ្ងរអីចឹងណាបាទឈឺធ្ងន់ធ្ងរអីចឹងទៅ You do get an infection. It feels more like a cold than something you'd be hospitalized for. អញ្ចឹងគេថាបើសិនតែយើងឆ្លងបើសិនតែយើងចាក់វ៉ាក់សាំងហើយបើឆ្លងក៏នេះវាស្ថិតនៅក្នុងបាទដំណាក់កាលហ្នឹងដែរដំណាក់កាលដែលគេបាទគូបាទរង្វង់នេះគឺនៅក្នុងបាទដំណាក់កាល moderate symptom ហើយហ្នឹង no symptom អូខេបាទអញ្ចឹងគឺបាទអាហ្នឹងគឺជាគោលបំណងនៃវ៉ាក់សាំងបាទ COVID And this is one thing that every one of these COVID-19 vaccines do well. អញ្ចឹងបាទគោលបំណងបាទគឺដូចមិញហ្នឹងឯងអញ្ចឹងបើសិនជាគោលបំណងអញ្ចឹងមែនគឺបាទបើយើងក៏លេខទៅមើលវ៉ាក់សាំងទាំងអស់ហ្នឹងគឺសុទ្ធតែអាចបាទធ្វើអញ្ចឹងបានទាំងអស់ណាគឺអាចជួយយើងឲ្យដល់ដំណាក់កាលហ្នឹងឬក៏បាទឈានដល់ដំណាក់កាលហ្នឹងទាំងអស់ជួយយើងបានទាំងអស់ណាបាទ In all these trials, while some people in the placebo groups were hospitalized or even died from COVID-19, អញ្ចឹងគេថានៅក្នុងបាទដំណាក់កាលសាកល្បងហ្នឹងគឺអ្នកដែលមកពី placebo group បាទគឺអ្នកដែលទទួលថ្នាំបាទคล้ายៗហ្នឹងណាបាទគឺអ្នកខ្លះក៏បាទជាបាលនៅមន្ទីរពេទ្យណាសម្រាប់ជាបាលនៅមន្ទីរពេទ្យហើយអ្នកខ្លះក៏ស្លាប់ទៅណា not one fully vaccinated person in any of these trials was hospitalized or died from COVID-19. អញ្ចឹងដល់ពេលយើងក៏លេខទៅមើលបាទអ្នកដែលបានចាក់វ៉ាក់សាំងអូខេ vaccinated បាទអញ្ចឹងអ្នកដែលបានចាក់វ៉ាក់សាំងគឺអត់មាននរណាម្នាក់បាទសម្រាប់ជាបាលនៅមន្ទីរពេទ្យហើយក៏អត់មាននរណាម្នាក់ស្លាប់ដែរគឺបាទអូខេទាំងអស់ Thing that I wish that Mayor would have understood was that all three vaccines have essentially 100% effectiveness in protecting from death. អញ្ចឹងបាទគាត់និយាយថាបាទអ្វីដែលគាត់ចង់ឲ្យបាទអភិបាលក្រុងអភិបាលបាទខេត្តបាទគាត់យល់គឺបាទต้องថា
ថ្នាំទាំងអស់ហ្នឹងគឺសុទ្ធតែអាចបាទណាអាចបាទជួយទប់ទល់យើងបានបាទគឺកុំឲ្យឈឺធ្ងន់បាទរហូតដល់សម្រាប់នៅព្យាបាលនៅមន្ទីរពេទ្យឬក៏បាទរហូតឈានទៅដល់ការស្លាប់បាទបាត់បង់ជីវិតអីចឹងណាបាទអញ្ចឹងបើនិយាយពីថ្នាំហ្នឹងគឺនិយាយពីប្រសិទ្ធភាពរបស់វាគឺសុទ្ធតែអាចជួយបានដូចគ្នាទាំងអស់ទេណា Mayor of Detroit did backtrack and said he'd start taking Johnson & Johnson doses. អញ្ចឹងបាទគឺបាទយើងសង្ខេបឲ្យខ្លីទៅគឺអភិបាលក្រុងហ្នឹងគាត់បាទ mayor ហ្នឹងបាទគឺគាត់បានដូរចិត្តណាបាទបានដូរចិត្តគឺគាត់ទទួលយកបាទវ៉ាក់សាំង Johnson ហ្នឹងវិញបាទពីព្រោះប្រហែលជាគាត់ព្យាយាមស្វែងយល់ណាបាទគាត់ព្យាយាមស្វែងយល់ទៅក៏បាទគាត់ទទួលបានវ៉ាក់សាំងហ្នឹងមកគាត់ព្រមទទួលយកវ៉ាក់សាំងហ្នឹងមុនដំបូងគឺ no thank okay no thank because it's still highly effective against what we care about most. គាត់ទទួលយកពីព្រោះថាវាបាទអីគេវានៅតែមានប្រសិទ្ធភាពខ្ពស់បាទជួយឲ្យយើងបាទរួចផុតពីជំងឺធំជំងឺដែលបាទធ្ងន់ដែលយើងបាននិយាយគ្នាមិញ Efficacy matters, but it doesn't matter the most. បាទបើយើងនិយាយពីបាទអីគេប្រសិទ្ធភាពនៃថ្នាំហ្នឹងគឺវាសំខាន់ដែរប៉ុន្តែវាមិនសំខាន់បាទបំផុតនោះទេអូខេ It doesn't matter the most អូខេបាទវាមិនសំខាន់បាទបំផុតនោះ The question isn't which vaccine will protect you from any COVID infection, but which ចឹងបាទសំណួរដែលត្រូវចោទសួរបាទគឺមិនមែនសួរថាតើវ៉ាក់សាំងមួយណាដែលជួយឲ្យយើងបាទណាជៀសផុតពី COVID-19 ទេបាទប៉ុន្តែសួរថាមួយណាដែលអាចជួយយើងឲ្យនៅរស់ណាពីព្រោះថាវ៉ាក់សាំងយើងបាទដឹងពីគោលបំណងមិញហ្នឹងគឺជួយឲ្យយើងអីគេបាទជួយឲ្យយើងរួចផុតពី death ហើយនិង hospitalization which one will keep you alive or out of the hospital? Which one will help end the pandemic? ហើយក៏បន្ថែមទៀតណាបាទថាតើវ៉ាក់សាំងមួយណាដែលបាទជួយឲ្យយើងបាទបញ្ចប់នៅបាទជំងឺរាតត្បាតហ្នឹងណាបាទជំងឺសង្រៃហ្នឹងបាទអញ្ចឹងទៅណា And that's any of them. The best vaccine. Yeah បាទអញ្ចឹងបើនិយាយទៅគឺបាទទាំងអស់វ៉ាក់សាំងដែលគេរៀបរាប់ហ្នឹងគឺវ៉ាក់សាំងមួយណាក៏បាទអាចជួយបានដែរណាវ៉ាក់សាំងមួយណាក៏បានដែរសិតតែជួយយើងបានទាំងអស់ទេណាបាទឲ្យរួចផុតពីសេចក្តីស្លាប់ឲ្យរួចផុតពីបាទជំងឺបាទ COVID ហ្នឹងណា Right now for you is the one that you're offered. អញ្ចឹងបាទគាត់និយាយថាវ៉ាក់សាំងដែលល្អបាទគឺជាវ៉ាក់សាំងដែលយើងកំពុងទទួលបាននឹងឯងណាបាទគឺមិនបាច់ទៅរកបាទថា Johnson ឬក៏ Pfizer ឬក៏ Moderna អីណាមកទេបាច់ទេបាទវ៉ាក់សាំងណាដែលយើងកំពុងទទួលបានគឺអានឹងឯងល្អហើយណាបាទចុះបាទចុងក្រោយគាត់និយាយថាម៉េចបាទWith each shot that goes in someone's arm, we get closer to the end of this pandemic. យើងមើលគេថា with each shot that goes into someone's arm, we get closer to the end of the pandemic បាទអញ្ចឹងមានន័យថាបាទឲ្យតែថ្នាំនោះបានបាទចូលខ្លួនមនុស្សហើយគឺមានន័យថាយើងបាទចិត្តបាទអាចឬក៏ឈានទៅដល់ការបញ្ចប់នៃមេរោគនឹងបានហើយណាបាទអញ្ចឹងវ៉ាក់សាំងណាក៏បានដែរមិនភ័យមិនព្រួយអូខេអញ្ចឹងតកតងទៅនឹងការបកប្រែបាទគឺយើងឃើញថាប្លែកបន្តិចបាទគឺខ្ញុំអត់បានបកប្រែមកពាក្យវេកនិយាយអីទេព្រោះថាបាទអ្វីដែលខ្ញុំចង់ឲ្យយល់គឺតកតងទៅនឹងអត្ថន័យណាអត្ថន័យអូខេអញ្ចឹងបាទវីដេអូហ្នឹងគឺអស់ប៉ុណ្្នឹងទេបាទបើសិនជាអ្នកទាំងអស់គ្នាគិតថាបាទចង់ឲ្យខ្ញុំកែប្រែណាបាទថាឥឡូវចង់ចេះចង់ចប់បាទអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមបានឬក៏ថាបាទចូលចិត្តបែបហ្នឹងបាទចង់បានវីដេអូជាបែបហ្នឹងបន្ថែមទៀតបាទក៏អាច comment នៅខាងក្រោមបានដែរណាបាទដើម្បីឲ្យខ្ញុំដឹងទៅគឺខ្ញុំបាទធ្វើបន្តទៀតអីចឹងណាបាទឬក៏ថាបើមិនចូលចិត្តទេក៏បាទឈប់ត្រឹមហ្នឹងទៅអូខេ Okay yeah that's it for this video thank you very much see you bye